អូនបានលុយពីណាមក? តាតេងផ្ញើឲ្យ ឲ្យម៉ានម៉ឺន? ឲ្យ30000។ ហើយញាត់យកទៅណាលុយនោះ? យើងនឹងយកញាត់កូនជ្រូក។ អញាត់ឥឡូវញាត់កូនជ្រូកហ៎។ អរគុណប៉ាផែននិងម៉ាក់យាយឆាក់ ថាអរគុណមក។ អរគុណតាផែននិងម៉ាក់យាយឆាក់។ អឺចំណែកលុយយាយឲ្យញាត់រហូតដែរ តែអូនអត់បាន យាយអត់បានថតទេ។ អូនកុំធ្វើចង់លុយយាយគេឲ្យញាត់លុយចង់ទេ មកយាយជួយញាត់ដាក់ចេះ កុំឲ្យខូចលុយ យាយអត់ចូលចិត្តលុយខ្ទេចខ្ទីទេ អញ្ចឹងណា។ អាហ្នឹងលុយអូន យាយជួយញាត់ណា។ ណាអូនទុកសំធ្វើអីចៅ? ខ្ញុំទិញកង់។ អូ អូនចង់បានកង់ទៀត កង់អូនមានអីនោះ? អាកង់អូនអាទួចហ្នឹងគឺខូច លេងបានបាត់ហើយ លេងបានទីហើយខូចហ៎។ អូ ចាំតាដាក់ពវៀនឲ្យសំលុយទុក អូនកំឡោះទៅទុកតដឹងប្រព័ន្ធ តដឹងប្រព័ន្ធលុយហ្នឹងហ៎ អូនធំទៅហ៎ អូនដាក់ជាមួយលុយយាយ លុយអូនក៏ដាក់10000 20000 500 1000 5000 លុយមកយាយក៏ដាក់50000។ អូនយកយកអានេះលុយយាយ លុយយាយអត់ច្រឡំលុយអូនទេ។ បើអូនយកក្នុងកូនជ្រូកយកចាយអស់ហើយ បើដាក់ក្នុងហឹបយាយយកសោលាក់បាត់ហើយ បានអី? នេះលុយមកយាយក៏ដាក់50000 យកដែរ ចាំ5ឆ្នាំចាំបោកចេញម្ដងហ៎។ លុយអូនរួនមើលធ្ងន់ណាស់ ស្អាតក៏ផ្លើក។ អរគុណពុកម៉ែបងប្អូនទាំងអស់គ្នា។ អរគុណពុកម៉ែបងប្អូនទាំងអស់គ្នា និងម៉ាក់លៀងក៏បានលុយនៅក្នុងនឹងដែរ ម៉ាក់លៀងទុកឲ្យអូនបានប្រហែល10000ដែរ ម៉ាក់អូនឲ្យអូនបាន20000ដែរ។ កាលមុនម៉ាក់អូនស្លាប់ទៅ ម៉ាក់អូនឲ្យអូន20000ក្នុងកូនជ្រូក តែឥឡូវប៉ាអូនឲ្យ80000ទៀត បាន100,000 ហើយទៅយាយឲ្យទៀតបានច្រើនដែរ។